ត្រៀមត្រៀមប្រជាពលរដ្ឋកម្ពុជាគ្រប់រូបមកទៀតហើយមកទៀតហើយអាកាសធាតុចាប់ពីថ្ងៃទី31ឧសភាដល់ថ្ងៃទី6មិថុនាឆ្នាំ2023កម្ពុជានឹងមានភ្លៀងធ្លាក់លាយឡំទៅដល់ផ្គររន្ទះនិងខ្យល់កន្ត្រាក់សវាគមព្រមវិលមកកាន់នីតិព័រមានជាតិនិងអន្តរជាតិរាជធានីភ្នំពេញនេះពេលមុននេះក្រសួងធនធានទឹកនិងអូតូនីយមបានបញ្ជាក់ឲ្យដឹងថាចាប់ពីដើមខែមិថុនាខាងមុខនឹងមានភ្លៀងធ្លាក់ពីខ្សោយទៅមធ្យមលាយឡំនឹងបាតុភូតគោរន្ទះនិងខ្យល់កន្ត្រាក់យោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនីយមនៅថ្ងៃទី30ខែឧសភាស្តីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី31ខែឧសភាដល់ថ្ងៃទី6ខែមិថុនាឆ្នាំ2023បានឲ្យដឹងថាមួយសប្តាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជានឹងទទួលនូវឥទ្ធិពលពីជ្រលងសម្ពាធទាបនិងខ្យល់មូសុងនិរដីក្នុងកម្រិតពីមធ្យមទៅបង្គួរក្រសួងបានលើកឡើងទៀតថាលក្ខខណ្ឌបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលមានសីតុណ្ហភាពអបបរមាមានពី25ទៅ27អង្សាសេនិងមានសីតុណ្ហភាពអតិបរមាមានពី33ទៅ35អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមលាយឡំទៅដល់ផ្គររន្ទះនិងខ្យល់កន្ត្រាក់ចំណែកតំបន់ខ្ពង់រាបនឹងមានសីតុណ្ហភាពអបបរមាមានពី24ទៅ26អង្សាសេនិងមានសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលាយឡំទៅដល់ផ្គររន្ទះនិងខ្យល់កន្ត្រាក់ដោយឡែកតំបន់មាត់សមុទ្រតំបន់មាត់សមុទ្រនៃកម្ពុជានឹងមានសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី30ទៅ32អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅច្រើនលាយឡំទៅដល់ផ្គររន្ទះនិងខ្យល់កន្ត្រាក់នៅលើផ្ទៃសមុទ្រនឹងអាចមានភ្លៀងខ្យល់ផ្គររន្ទះនិងរលកពពុះក្រសួងបានបន្តលើកឡើងបន្ថែមទៀតថាអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបដឹងជាព័ត៌មាននិងបង្កើនការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិដែលអាចកើតមានឡើងជាយថាហេតុបាទអញ្ចឹងបងប្អូនសង្ឃឹមថាបងប្អូននឹងแชร์ចែករំលែកនូវព័ត៌មានមួយនេះវាជាព័ត៌មានសំខាន់ហើយយើងចាំបាទតាមដានបន្តទៀតណាបងប្អូនថាតើមានការវិវត្តថ្មីអ្វីបន្ថែមទៀតទេបាទមកដល់ពេលនេះហើយបងប្អូនដឹងស្រាប់ហើយបានថារដូវនេះបាទជារដូវភ្លៀងធ្លាក់បាទមានខ្យល់ខ្លាំងកោរន្ទះនឹងក៏ខ្លាំងអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋកម្ពុជាគ្រប់រូបបង្កើនការប្រុងប្រយ័ត្នរាល់ពេលមេឃភ្លៀងបាទកុំនៅកណ្ដាលវាលបាទក្រោមដើមឈើជាដើមបាទយើងនៅក្នុងផ្ទះយើងទៅសុវត្ថិភាពជាងណាបងប្អូនបាទនេះបំណងល្អពី admin standard បាទបំណងល្អពី admin standard អញ្ចឹងតើតូនទៅនឹងអត្ថបទព័ត៌មានប្រិយមិត្តក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមជម្រាបលា